ជំរាបសួរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទម្ដងទៀតហើយ Bentley Cooking ថ្ងៃនេះដែរប្រកាសជាផ្លែសម្រាប់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាហើយវាក៏តែពិសេសដែរសម្រាប់ខ្ញុំដែលខ្ញុំបានជួបនៅបាទបងស្រីខ្ញុំបាទបងស្រីខ្ញុំចំនួនមួយបាទដែលគាត់មានបទពិសោធន៍បាទមិនក្រោមពី30ឆ្នាំទេបងប្អូនយើងទាំងអស់គ្នាបាទក្នុងការធ្វើម្ហូបហើយខ្ញុំផ្ទាល់ក៏បាទទទួលបានបទពិសោធន៍ថ្មីក៏ដូចជាបាទការណែនាំពីបងស្រីខ្ញុំបាទមិនតិចទេហើយសម្រាប់ការក្នុងការចេះធ្វើម្ហូបខ្ញុំបាទក៏ចេះមកពីបងស្រីដែរបងប្អូនទាំងអស់គ្នាហើយនេះដែរសកម្មភាពបាទកំពុងតែបង្កាត់ភ្លើងបាទដើម្បីបាទធ្វើស៊ុបគោបងប្អូនទាំងអស់គ្នាស្រីចាស់បាទបង្កាត់ភ្លើងអត់ចេះទេបាទតើស្រីថ្មីដូចខ្ញុំបាទជួយបង្កាត់បានចេះបងប្អូនទាំងអស់គ្នាហ្នឹងហើយនេះដែរបាទឆ្នាំងនេះបាទដើម្បីធ្វើស៊ុបគោយើងនេះបាទមិនមែនតូចណាបងប្អូនទាំងអស់គ្នាបាទឆ្នាំងហ្នឹងបាទចំណុះទឹកបាទ30លីត្រពុកម៉ែបងប្អូនទាំងអស់គ្នាហើយឥឡូវនេះដែរបាទយើងកំពុងតែបើកទឹកច្រោះដាក់បងប្អូនទាំងអស់គ្នាហើយងាកមកមើលបាទឆ្អឹងស៊ុបយើងវិញគឺថាញាក់សាច់បងប្អូនទាំងអស់គ្នាបាទជើងគោដូចជា8ជើងហ្នឹងហើយ7-10 គីឡូបាទបូកជាមួយនឹងអានេះបាទឆ្អឹងជនីបាទឆ្អឹងជនីជាមួយនឹងសាច់កបាំងណាបងប្អូនទាំងអស់គ្នាសាច់យាសាច់កបាំងហ្នឹងហើយនេះដែរបាទនៃជើងគោពុកម៉ែបងប្អូនទាំងអស់គ្នាបាទមិនតិចគីឡូណាធ្វើហូបខ្លួនឯងទេបងប្អូនទាំងអស់គ្នាបាទអត់មានបាទធ្វើលក់ធ្វើអីទេហើយធ្វើហូបខ្លួនឯងទេហើយនិយាយពីឆ្អឹងនិយាយពីសាច់វិញញាក់ហ្មងបាទ30 គីឡូពុកម៉ែបងប្អូនទាំងអស់គ្នាហើយនេះដែរបាទគាត់ចាក់ចូលមកថងទៀតហើយអានេះបាទជើងគោសុទ្ធបងប្អូនទាំងអស់គ្នាហ្នឹងហើយសម្រាប់បាទស៊ុបគោនេះដែរខ្ញុំសូមបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាថាគាត់អត់ប្រើបាទរំដេងក៏ដូចជាបាទគុលក្រេតលក្រូចអីទេហ្នឹងហើយដោយសារថាគាត់មានបាទរបៀបធ្វើគាត់បាទហើយយើងអាសាឃើញថាស៊ុបគោបាទត្រូវតែប្រើបាទរំដេងគុលក្រេតលក្រូចអីអញ្ចឹងណាបងប្អូនទាំងអស់គ្នាបាទយើងដុតយើងអាំងបាទដើម្បីយកមកធ្វើតែសម្រាប់បាទស៊ុបមួយឆ្នាំងនេះបាទអត់ប្រើបាទសូមបីតាមដេងបន្តិចជាមួយបាទគុលក្រេតលក្រូចគឺថាអត់ប្រើមកពុកម៉ែបងប្អូនទាំងអស់គ្នាហើយនេះដែរបាទឆ្អឹងស៊ុបដែលយើងបាទកំពុងតែចាក់ចូលពុកម៉ែបងប្អូនទាំងអស់គ្នាពីយើងបាទដាក់ជើងគោយើងចូលហើយបាទយើងចាប់ផ្ដើមបាទដាក់ជាមួយនឹងបាទសាច់កបាំងបងប្អូនទាំងអស់គ្នាបាទជាមួយនឹងអាសាច់យាអាហ្នឹងបាទយើងមិនដឹងថាជាសាច់អីដែរបាទខ្ញុំហៅថាសាច់យាបាទយើងចាប់ផ្ដើមបាទដាក់ចូលអស់មកហើយនេះដែរបាទបងប្អូនទាំងអស់គ្នាបាទភក្ត្រាដពោផងបាទបងស្រីខ្ញុំបាទគាត់កំពុងតែបាទដាក់ឆ្អឹងស៊ុបក៏ដូចជាបាទដាក់សាច់ចូលណាហើយបងប្អូនទាំងអស់គ្នាបាទអាចមើលបានបាទមើលទៅបាទសាច់ដឹងហើយបាទក៏សាច់ហ្នឹងបាទមួយឆ្នាំងហើយបងប្អូនទាំងអស់គ្នានេះបាទមួយឆ្នាំងនេះទឹក80លីត្រណាបងប្អូនទាំងអស់គ្នាហ្នឹងហើយសម្រាប់បាទខ្ទឹមបារាំងក៏ដូចជាបាទការ៉ុតល្ហុងយើងដែរគឺថាបាទយើងបានដុតវាអស់បងប្អូនទាំងអស់គ្នាហ្នឹងហើយដើម្បីងាយស្រួលពេលដែលយើងបាទរំងាស់អញ្ចឹងទៅល្ហុងយើងហ្នឹងក៏វាមានជាតិឈ្ងុយក៏ដូចជាបាទខ្ទឹមបារាំងយើងហ្នឹងបាទក៏វាឡើងឈ្ងុយដែរហើយនេះដែរបាទគាត់កំពុងតែបកស្បបាទខ្ទឹមបារាំងពេលដែលយើងដុតហើយហ្នឹងបាទយើងយកវាមកបកអស់មិនថាបាទខ្ទឹមបារាំងក៏ដូចជាបាទការ៉ុតល្ហុងបាទយើងត្រូវបាទកោសស្បបាទកោសអាខ្មៅចោលបាទយើងលាងទឹកឲ្យស្អាតទៅបងប្អូនទាំងអស់គ្នាបាទចាំយើងដាក់ចូលជាមួយនឹងបាទទឹកស៊ុបរបស់យើងបងប្អូនទាំងអស់គ្នានេះដែរបាទចុងភៅម្នាក់ទៀតបាទគាត់កំពុងតែលាងតកូនបងប្អូនទាំងអស់គ្នាហ្នឹងហើយស្រាប់ខ្ញុំដែរគឺថាអត់បានធ្វើអីទេបាទគាត់តែកាន់កាមេរ៉ាថតហ្នឹងហើយចង់ឲ្យបងប្អូនទាំងអស់គ្នាបាទទទួលបានបទពិសោធន៍ថ្មីបាទក្នុងការធ្វើម្ហូបហ្នឹងហើយសម្រាប់ស៊ុបហ្នឹងខ្ញុំដូចខ្ញុំនិយាយតាំងពីដើមអញ្ចឹងបាទវាមានចំណុចពិសេសមួយត្រង់ថាមិនប្រើបាទគុលក្រេតលក្រូចរំដេងអីទេហ្នឹងហើយនេះដែរបាទគាត់លាងជីលាងអីអញ្ចឹងទៅបាទយើងចាប់ផ្ដើមបាទលាងល្ហុងខ្ទឹមបារាំងក៏ដូចជាបាទការ៉ុតយើងឲ្យស្អាតទៅបាទយើងយកវាទៅហាន់មកល្មមទៅណាហ្នឹងបាទស៊ីសងទៅលើបងប្អូនទាំងអស់គ្នាបាទយើងចង់បាទហាន់ទាំងធំទាំងតូចអាហ្នឹងបាទយើងលៃលោកទៅតាមចំណង់ចំណូលចិត្តយើងទៅហើយឃើញថាយើងបានលាងវាស្អាតហើយអស់ហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាហើយយើងបាទងាកមកមើលបាទស៊ុបគោយើងវិញឃើញថាបាទយើងបាទរងាស់វាចោលនេះបាទ7-2 ម៉ោងបងប្អូនយើងទាំងអស់គ្នាបាទឃើញថាបាទវារៀងពុះហើយបាទហើយយើងបាទព្យាយាមដួសអាពុះបាទខ្មៅដែលវាបានពុះចេញហ្នឹងបាទយើងអាសាដួសវាចេញផងហ្នឹងហើយសម្រាប់បាទស៊ុបមួយឆ្នាំងនេះដែរក៏ប្រើពេលធ្វើវាហ្នឹងបាទមិនក្រោមពី8 ម៉ោងទេបងប្អូនយើងទាំងអស់គ្នាដូចជាមើលក៏ធ្វើហ្នឹងចាប់ពីម៉ោង10បាទហើយម៉ោង7:05ល្ងាចបានខ្ញុំបានមកផ្ទះវិញអញ្ចឹងវាខ្ទង់ហ្នឹងហើយវាអាចនឹងលើនឹងទៀតដោយសារថាខ្ញុំមកហ្នឹងក៏វាមិនតន់ឆ្អិនហើយ 100% ដែរដោយសារថាជើងគោយើងហ្នឹងបាទយើងប្រើពេលរងាស់វាហ្នឹងក៏យូរដែរបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយបន្ទាប់ពីយើងបាទរងាស់វាចោលប្រហែលជា3 ម៉ោងជាងហើយនេះដែរបាទបងស្រីខ្ញុំគាត់ចាប់ផ្ដើមដាក់គ្រឿងចូលហ្នឹងហើយគាត់ចាប់ផ្ដើមបាទដាក់ជាមួយនឹងបាទម្សៅស៊ុបបងប្អូនយើងទាំងអស់គ្នាបាទម្សៅស៊ុបខ្នុរអញ្ចឹងណាបាទបន្ទាប់មកបាទគាត់ចាប់ផ្ដើមបាទដាក់ជាមួយនឹងបាទទឹកត្រីបងប្អូនយើងទាំងអស់គ្នាបាទមកវែកធំបងប្អូនយើងទាំងអស់គ្នាបន្ទាប់មកបាទគាត់ចាប់ផ្ដើមបាទដាក់ជាមួយនឹងបាទអំបិលបងប្អូនយើងទាំងអស់គ្នាបាទគាត់ដាក់អំបិលបាទចំនួនកន្លះវែកខ្ញុំមិនអាចប៉ាន់ស្មានថាគ្រឿងដាក់ប៉ុណ្ណេះបានត្រូវទេអានឹងបាទស៊ីសងលើបងប្អូនយើងទាំងអស់គ្នាទេហើយនេះដែរបាទក៏ដាក់ជាមួយនឹងស្ករផែនណាបាទស្ករក្រហមយើងហ្នឹងបាទក៏ដាក់ចូលមកហើយនេះដែរបាទភក្ត្រាបាទចុងភៅចំណាស់យើងបាទ
នេះគាត់កំពុងតែកូរស្ករផែនថែមទៀតបងប្អូនទាំងអស់គ្នាបាទគាត់ដាក់ស្ករក៏រៀងច្រើនដែរបន្ទាប់មកបាទគាត់ចាប់ផ្ដើមបាទដាក់ជាមួយនឹងបាទប៊ីចេងបាទចំនួនកន្លះគីឡូពុកម៉ែបងប្អូនយើងទាំងអស់គ្នាហើយពេលដែលយើងបាទដាក់គ្រឿងចូលហើយអស់ហ្នឹងបាទយើងចាប់ផ្ដើមបាទដាក់ជាមួយនឹងបាទខ្ទឹមបារាំងក៏ដូចជាបាទលាយជាមួយនឹងម្នាស់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយយើងដាក់បាទខ្ទឹមបារាំងក៏ដូចជាបាទម្នាស់ចូលហើយទៅដោយសារថាខ្ទឹមបារាំងដាក់ទៅឲ្យវាបាទឡើងឈ្ងុយក៏ដូចជាបាទម្នាស់ហ្នឹងបាទយើងដាក់ឲ្យវាផុយហ្នឹងហើយឆាប់ផុយសាច់ដែលយើងដាក់ចូលសាច់ដែលយើងស្ងោរម្នាស់ចោលហ្នឹងគឺថាវាឆាប់ផុយហ្មងហើយម្នាស់នេះដែរបាទគាត់ប្រើបាទចំនួន2ផ្លែបងប្អូនយើងទាំងអស់គ្នាហើយបងប្អូនយើងទាំងអស់គ្នាបាទគ្រាន់តែមើលទឹកស៊ុបទៅដឹងថាហើយបើនិយាយថាអត់ឆ្ងាញ់ក៏អត់ជឿដែរបងប្អូនយើងទាំងអស់គ្នាដោយសារថាគ្រាន់តែឆ្អឹងស៊ុបហ្នឹងបាទចំនួន30គីឡូហើយបងប្អូនយើងទាំងអស់គ្នាបាទសាច់និងឆ្អឹងស៊ុបហ្នឹងបាទ30គីឡូហើយអញ្ចឹងបាទសម្រាប់បាទស៊ុបគោមួយឆ្នាំងនេះខ្ញុំហ៊ានឲ្យបន្ទុកទៅបងស្រីខ្ញុំហ្នឹងហើយមនុស្សខ្ញុំអត់ដែរចេះឲ្យបន្ទុកឬមួយបើវាតម្លៃទៅលើកន្លែងនេះកន្លែងនោះឲ្យបន្ទុកគេចេះចោះហើយតែសម្រាប់ខ្ញុំថ្ងៃនេះខ្ញុំហ៊ាននិយាយថាខ្ញុំឲ្យបន្ទុកបងស្រីខ្ញុំ100លើ100ហ្នឹងហើយខ្ញុំនិយាយចឹងទៅបាទមិនមែនថាអានេះវាលើកតកើងតែបងប្អូនវាអីទេតែសម្រាប់ខ្ញុំអ្នកណាធ្វើខ្ញុំមិនដឹងទេតែបើសិនជាគាត់ធ្វើខ្ញុំហ៊ានធានាបងប្អូនយើងទាំងគ្នាហ្នឹងហើយរបៀបបាទធ្វើស៊ុបគោដែលអត់ប្រើបាទគល់លក្រៃលក្រូចរំដេងក៏មានរសជាតិបាទផ្សេងដែរបងប្អូនយើងទាំងគ្នាបើចង់ដឹងថារសជាតិម៉េចបងប្អូនយើងទាំងគ្នាបាទអាចសាកបានហើយបន្ទាប់ពីយើងរងាស់វាយូរដែរហើយបាទយើងចាប់ផ្ដើមមកស្រង់សាច់ក្បាំងយើងចេញអស់ហើយយើងចាប់ផ្ដើមមកចាក់ជាមួយនឹងបាទល្ហុងក៏ដូចជាបាទការ៉ុតយើងចូលមកបងប្អូនយើងទាំងគ្នាហ្នឹងហើយយើងចាប់ផ្ដើមបាទរងាស់វាចោលទៅហើយស្រាប់ភ្លើងដែរបងប្អូនយើងទាំងអស់គ្នាបាទមិនបាច់ទៅប្រើខ្លាំងក៏បានដែរដោយសារថាយើងរងាស់វាចោលភ្លើងរឹមអញ្ចឹងទៅបាទវាធ្វើឲ្យបាទឆ្អឹងស៊ុបបាទចេញជាតិបានល្អដូចជាបាទជើងគោយើងហ្នឹងបាទវាផុយល្អហ្នឹងហើយបើសិនជាយើងបង្ខំភ្លើងក៏វាមិនទៅសូវឆ្ងាញ់បានដែរបងប្អូនយើងទាំងអស់គ្នាហើយឥឡូវនេះដែរបាទយើងចាប់ផ្ដើមបាទដួសអាខ្លាញ់ដែលវាបានចេញមកពីសាច់គោយើងហ្នឹងបាទយើងដួសចោលខ្លះទៅហ្នឹងហើយកុំទុកច្រើនពេកវាអាចនឹងកកហើយហូបក៏មិនសូវនឹងឆ្ងាញ់ប្រហែលដែរខ្លាចនឹងបងប្អូនយើងទាំងអស់គ្នាហើយក៏អរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលមកទស្សនានៅវីដេអូមួយនេះបើសិនជាការនិយាយស្ដីក៏ដូចជាបាទរបៀបបាទធ្វើនៅស៊ុបគោបងស្រីខ្ញុំបាទធ្វើក៏ដូចជាបាទខ្ញុំនិយាយទៅបាទមានអីបាទលើសលុះត្រង់ណាដែលស្ដាប់ទៅវាមិនសមរម្យសូមពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទជួយខន្តីភ័យទោសខ្ញុំផងចុងក្រោយនេះដែរខ្ញុំបាទ Benly គ្រប់ជម្រាបលាជួបគ្នានៅវីដេអូថ្មីទៀតអរគុណច្រើន My appetite, don't leave me here high and dry.